ថ្ងៃនេះខ្ញុំនឹងមកទម្លាកំបាំងតែម្ដងនៃការថែរក្សាសម្រស់របស់លោកយាយបាបារ៉ាដែលគាត់មានវ័យ90ឆ្នាំប៉ុន្តែសម្រស់របស់គាត់ដូចអ្នកអាយុខ្ទង់59 60អញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងប្រាប់អំពីទម្លាប់ដែលគាត់មិនចូលចិត្តធ្វើនិងក្រុមអាហារដែលគាត់ចូលចិត្តបរិភោគប៊ីយ៉ូផលិតផលជប៉ុន 100% ផ្សំពីរុក្ខជាតិកម្រ14មុខរួមផ្សំជាមួយនឹង placenta និង collagen ប៊ីយ៉ូថាមពលពីធម្មជាតិមកស្អាតបែបអភិជនជំរាបសួរនិងសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះខ្ញុំនាំបងប្អូនមកដឹងអំពីទម្លាប់ដែលលោកស្រី Barbara គាត់ចូលចិត្តធ្វើហើយនិងទម្លាប់ដែលគាត់មិនចូលចិត្តធ្វើលោកស្រី Barbara Taylor Bradford គាត់កើតនៅឆ្នាំ1933គាត់គឺជាអ្នកនិពន្ធសៀវភៅដ៏ល្បីម្នាក់នៅលើទូទាំងពិភពលោកដែលសៀវភៅរបស់គាត់មួយចំនួនហ្នឹងគឺត្រូវបានអ្នកដឹកនាំខ្សែភាពយន្តបានយកទៅផលិតខ្សែភាពយន្តផងដែរដោយសារតែស្នាដៃនៃការនិពន្ធរបស់គាត់នេះគឺពិតជាល្អខ្លាំងមែនទែនហើយលោកស្រីគឺទទួលបានគេហៅថាបណ្ឌិតកិត្តិយសរហូតដល់5មកពីសាកលវិទ្យាល័យផ្សេងៗដែលជាប្រភេទសាកលវិទ្យាល័យល្បីៗដែលគេបានផ្ដល់ជូនគាត់នៅក្នុងការទទួលស្គាល់អំពីស្នាដៃរបស់គាត់ផងដែរមិនត្រឹមតែប៉ុណ្ណឹងបងប្អូនទាំងអស់គ្នាកាលពីឆ្នាំ2007កន្លងទៅលោកស្រី Barbara ត្រូវបានតែងតាំងជា OBE ដោយព្រះមហាក្សត្រីយ៉ានី Queen Elizabeth ទី2សម្រាប់សេវាកម្មរបស់គាត់ចំពោះអក្សរសិល្ប៍បានន័យថាគឺគេទទួលស្គាល់គាត់តាក់ទងទៅនឹងការតែងនិពន្ធសៀវភៅរបស់គាត់ហើយតាក់ទងទៅនឹងការអភិរក្សអក្សរសិល្ប៍ផងដែរលោកស្រី Barbara ក៏ធ្លាប់បានទទួលបានពានរង្វាន់ផ្សេងៗជាច្រើនទៀតអំពីការតែងនិពន្ធរបស់គាត់ក៏ដូចជាសប្បុរសធម៌របស់គាត់ផងដែរទាក់ទងទៅនឹងលោកស្រីបើសិនជាបងប្អូនទាំងអស់គ្នាមួយចំនួនអ្នកដែលនិយមនៅក្នុងការអានសៀវភៅបងប្អូនអាចនឹងស្គាល់គាត់ច្បាស់យ៉ាងណាមិញសម្រាប់ពេលបច្ចុប្បន្ននេះគឺលោកស្រីមានវ័យចំណាស់ទៅហើយគាត់មានវ័យរហូតដល់90ឆ្នាំប៉ុន្តែបងប្អូនក៏លេចមកមើលអំពីសម្រស់របស់គាត់វិញគឺយើងស្ទើរតែជឿថាគាត់មានវ័យ90ឆ្នាំទេសម្រស់របស់គាត់ដូចអ្នកដែលមានអាយុ59ឬក៏60ឆ្នាំអញ្ចឹងនៅក្នុងបទសម្ភាសន៍មួយគាត់បានចែករំលែកអំពីទម្លាប់នៅក្នុងការរស់នៅរបស់គាត់បានប្រាប់ថាកុំខ្ជិលនៅក្នុងការតុបតែងខ្លួនប្រាណរបស់យើងបើទោះបីជាយើងមានអាយុច្រើនក៏ដោយក៏យើងត្រូវតែតុបតែងខ្លួនរបស់យើងឲ្យបានស្អាតទាំងការស្លៀកពាក់ទាំងសក់ក៏ដូចជាទាំងមុខមាត់របស់យើងនេះគឺត្រូវតែមានការរៀបចំឲ្យមានរបៀបចំណុចទី2គឺលោកស្រីយកចិត្តទុកដាក់ខ្លាំងទៅលើទម្លាប់នៃការគេងរបស់គាត់ចឹងការគេងរបស់គាត់គឺវាពិតជាសំខាន់និងផ្ដល់អត្ថប្រយោជន៍ច្រើនសម្រាប់គាត់ពីព្រោះថាការគេងគឺធ្វើឲ្យគាត់មានថាមពលធ្វើឲ្យខួរក្បាលរបស់គាត់ក្រោកមកគឺស្រឡះគាត់អាចគិតបានរឿងផ្សេងៗជាច្រើនបន្ទាប់ពីការគេងរបស់គាត់នៅពេលដែលគាត់ក្រោកមកគឺគាត់គិតវិជ្ជមានគាត់តែងតែរនឹកអ្វីដែលធ្វើឲ្យជីវិតរបស់គាត់នឹងគឺរីករាយអញ្ចឹងចំណុចនេះហើយដែលធ្វើឲ្យផ្លូវចិត្តរបស់គាត់គឺកាន់តែរឹងមាំនិងធ្វើឲ្យរាងកាយរបស់គាត់ក៏មានសុខភាពល្អបន្ថែមពីនេះទាក់ទងទៅនឹងទម្លាប់នៅក្នុងការបរិភោគអាហារប្រចាំថ្ងៃរបស់គាត់លោកស្រីភាគច្រើនគឺគាត់ចូលចិត្តបរិភោគអាហារសាច់ត្រីបានន័យថាជាប្រភេទសាច់ត្រីហើយសាច់ត្រីនេះក៏ជាប្រភេទសាច់ត្រីដែលរាងមានតម្លៃថ្លៃដែរជាប្រភេទសាច់ត្រីដែលសម្បូរទៅដោយវីតាមីន B ឬក៏ខ្លាញ់ Omega 3ដូចជាមាននៅក្នុងត្រីសាល់ម៉ុនត្រីទូណានិងត្រីផ្សេងៗទៀតមូលហេតុដែលគាត់ចូលចិត្តបរិភោគសាច់ត្រីដោយសារតែនៅក្នុងសាច់ត្រីវាធ្វើឲ្យរាងកាយរបស់យើងឆាប់កិនរំលាយអាហារបានលឿនជាពិសេសជំរុញឲ្យប្រព័ន្ធមេតាបូលីសនៅក្នុងរាងកាយរបស់យើងដំណើរការបានស្រួលដោយសារតែវ័យរបស់គាត់នេះគឺវាជាវ័យមួយដែលប្រព័ន្ធមេតាបូលីសរាងចុះខ្សោយដូច្នេះហើយការបរិភោគសាច់ត្រីគឺធ្វើឲ្យគាត់មានអារម្មណ៍ថាស្រាលខ្លួនគាត់មានអារម្មណ៍ថាតឹងតែងហើយក៏ធ្វើឲ្យគាត់មានអារម្មណ៍ល្អផងដែរបន្ថែមពីនេះគាត់ចូលចិត្តបរិភោគបន្លែដូចជាបន្លែពណ៌បៃតងដូចជាផ្លែឈើដូចជាប៉េងប៉ោះដូចជាការ៉ុតចំពោះបន្លែទាំងអស់នេះគឺគាត់មិនអាចខ្វះបានតែម្ដងនៅក្នុងរបបអាហារជាប្រចាំថ្ងៃរបស់គាត់ហើយគាត់ក៏ជាមនុស្សម្នាក់ដែលមានទម្ងន់រាងធ្ងន់ដែរដូច្នេះការបរិភោគអាហាររបស់គាត់គឺគាត់មិនសូវផ្ដោតទៅលើអាហារដែលមានជាតិខ្លាញ់ខ្លាំងពេកឬក៏អាហារដែលមានជាតិផ្អែមឬក៏អាហារដែលមានជាតិប្រៃនោះទេអាហារដែលគាត់បរិភោគភាគច្រើនគឺជាក្រុមអាហារដែលមានរសជាតិសាបលោមឬក៏ជាប្រភេទផ្លែឈើឬក៏បន្លែតិចតួចគាត់មិនបរិភោគអាហារច្រើនខ្លាំងពេកនោះទេហើយបន្ទាប់ពីការបរិភោគអាហាររបស់គាត់ហើយទម្លាប់ជាប្រចាំថ្ងៃឬក៏ជាប្រចាំសប្តាហ៍របស់គាត់តែម្ដងទោះបីជាគាត់រវល់យ៉ាងណាក៏ដោយគឺគាត់នៅតែមានទម្លាប់នៅក្នុងការហាត់ប្រាណជាប្រចាំបានន័យថាការហាត់ប្រាណរបស់គាត់មិនមែនតែហាត់ប្រាណនៅកន្លែងជីមអីនឹងទេគឺគាត់ដើរនៅផ្ទះធម្មតាឆ្វែលផ្ទះឬក៏គាត់ធ្វើដំណើរពីកន្លែងនេះទៅកន្លែងនោះឲ្យតែគាត់មានចលនាគ្រប់គ្រាន់ក្នុងមួយថ្ងៃមានសកម្មភាពអញ្ចឹងទៅធ្វើចរន្តឈាមរបស់គាត់ដំណើរការបានស្រួលហើយគាត់ក៏អត់មានអារម្មណ៍ថាស្ពឹកសពន់ឬក៏ដូចថាគាត់បានបញ្ចេញឬក៏បញ្ចេញជាតិញើសបញ្ចេញសកម្មភាពអញ្ចឹងទៅគឺធ្វើឲ្យគាត់មានអារម្មណ៍ថាស្រស់ស្រាយជាងមុនអញ្ចឹងទម្លាប់នៃការរស់នៅរបស់លោកស្រីបែបនេះហើយទើបធ្វើឲ្យគាត់នឹងមានអាយុច្រើនក៏ពិតមែនក៏ប៉ុន្តែសម្រស់របស់គាត់នៅតែស្រស់ស្អាតសម្រាប់បងប្អូនទាំងអស់គ្នាដែលរស់នៅប្រចាំថ្ងៃកុំភ្លេចមានទម្លាប់នៃការរស់នៅល្អផងដើម្បីឲ្យយើងមានសម្រស់ស្រស់ស្អាតហើយយើងមានអាយុវែងនៅក្នុងវីដេអូមួយនេះខ្ញុំមានការចែករំលែកជូនប៉ុណ្ណឹងអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូក្រោយ